ស្រក្រេជុនចេតីមេត្រៃនៅ3សប្តាហ៍នេះរដ្ឋាភិបាលកាណាដាបញ្ចេញបញ្ជាជំលឿនប្រជាជនខណៈភ្លើងចេប្រៃបណ្ដឹងកំពុងកម្រាមកំហែងទីក្រុងចេឡុនណូវនេះបើតាមការចិញ្ចផ្សាយដែរទីប្រាក់ងារស្តាប់ធម្មន AFP អញ្ញាធរប្រចាំដំ្បងបានឲ្យដឹងនៅថ្ងៃពុធសប្តាហ៍នេះថាភ្លឹងឆេប្រេយដុតធំមួយនៅភៀកខាងជើងប្រទេសកាណាដាកំពុងរៀបដល់ទៅកាន់តែចិត្តទីក្រុង Yellowknife នៃដែនដីភៀកពីយប់ហើយអាចទៅដល់ទីក្រុងនៅចុងសប្តាហ៍នេះប្រសិនបើมันមានភ្លៀងធ្លាក់តិចនោះនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃព្រហស្បតិ៍ទី17ខែសីហាឆ្នាំ2023ទីក្រុង Yellowknife មានប្រជាជនរស់នៅប្រហែល20000នាក់បើតាមទីភ្នាក់ងារពុនដុតអគីភ័យនៃដែនដីភៀកពីយប់ ន <Nes rätt 1 -3> ឹងឆែប្រៃតំហុំ163000ហិកតាបច្ចុប្បន្នគឺនៅចំងាយ17គីឡូម៉ែត្រពីទីក្រុង Yellowknife ហើយតំណងជាងនឹងត្រូវដាល់ផ្លូវ হাই វេដែលតពជាប់ទីក្រុងនេះចូលទៅក្នុងប្រទេសកាណាដានៅថ្ងៃប្រហស្សសប្តាហ៍នេះអ្នកត្រក Yellowknife មួយចំនួនបានចាក់ចេញពីទីក្រុងជាមួយនឹងបានព្រមមានថាផ្លូវ হাই វេអាចបាត់ភ្លាមភ្លាមដោយសារតែហានិភ័យនៃអាកិភ័យយ៉ាងនេះក្ដីអាញាធិបតេយ្យនៅតែបន្តចម្រាញ់ដល់ប្រជាជនកុំអោយមានការភ័យស្រានស្រឡោះគូបញ្ជាក់ថាកាណាដាកំពុងទបតលនឹងរដូវកាលផ្លឹងឆែប្រៃ អាក្រក់បំផុតមិនធ្លាប់មានជាមួយនឹងការឆັບឆេះជាង1000កន្លែងទូទាំងប្រទេសក្នុងនោះមាន230កន្លែងនៃភៀកពីយកអ្នកស្រុករពន្ធអ្នកត្រូវបានបំខំឲ្យជម្រះចេញពីសហគមន៍តូចតូចហើយបានដំសហគរះដែលនៅជាប់ដំបន់អាល់បឺតាត្រូវបានបំផ្លាញស្ទើរតែទាំងស្រុងដោយសារតែភ្លើងដែលបានឆັບឆេះតាំងពីថ្ងៃអាទិត្យសប្តាហ៍មុនបុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅ បុរីមេកងឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ